ីវ័យហាក់បីមិនដូចកាលគ្រាមុនមើលទៅគេដូចធុញខ្ញុំហើយច្បាស់ហើយគឺគេអង្ចិតខ្វែងគំនិតជួបគ្នារាល់ថ្ងៃហើយនិយាយសំបែកជាច្រើនសារហើយតែខ្ញុំនៅឡើយមិនទាន់អស់ចិត្តស្រឡាញ់ជាយាមយ៉ាងណាក៏មិនប្រសើរឡើយដឹងរួចទៅហើយថាត្រូវខូចចិត្តប៉ុណ្ណាទួងប្រឹងញញឹមក៏មានអារម្មណ៍ថាក្លែងខ្លាយដល់ពេលនេះហើយមិនដឹងសម្រេចចិត្តយ៉ាងណាព្រោះរឿងរ៉ាវស្នេហាសែនច្របូកច្របល់ព្រមលិខិតឲ្យជួយមែនទេគួរបណ្ដាយឲ្យគេទៅងងឬខត់ឲ្យគេនៅបើផ្លូវដែលត្រូវទៅជួបតែបញ្ហាពេលនិញយល់ថាពិបាកនឹងដងស្រាយមិននឹងថាគួរជ្រើសរើសមួយណាឡើយសម្រាញ់ចិត្តពិតជាពិបាកដល់ហើយចុងក្រោយច្បាស់ហើយគឺខ្ញុំនៅមិនយល់អារម្មណ៍ខ្លួនឯងក៏មិនប្រសើរឡើយដឹងរួចទៅហើយថាត្រូវខូចចិត្តប៉ុណ្ណាទួងប្រឹងញញឹមក៏មានអារម្មណ៍ថាក្លែងខ្លាយដល់ពេលនេះហើយមិនដឹងសម្រេចចិត្តយ៉ាងណាព្រោះរឿងរ៉ាវស្នេហាសែនច្របូកច្របល់ឬក៏អង្វរព្រមលិខិតឲ្យជួយមែនទេគួរបណ្ដាយឲ្យគេទៅខ្ញុំនៅមិនយល់អារម្មណ៍ខ្លួនឯងគួរបណ្ដាយឲ្យគេទៅឬខត់ឲ្យគេនៅបើផ្លូវដែលត្រូវទៅជួបតែបញ្ហាពេលនិញយល់ថាពិបាកនឹងដងស្រាយមិននឹងថាគួរជ្រើសរើសមួយណាឡើយសម្រាញ់ចិត្តពិតជាពិបាកដល់ក្រោយច្បាស់ហើយគឺខ្ញុំនៅមិនយល់អារម្មណ៍ខ្លួនឯងក៏មិនដាច់ឲ្យគេទៅខត់ឲ្យគេនៅបើផ្លូវដែលត្រូវទៅជួបតែបញ្ហាបាត់ជាពីបងដល់ហើយចុងក្រោយច្បាស់ហើយគឺខ្ញុំនៅមិនយល់អារម្មណ៍ខ្លួនឯង